លោកឧក្ដម្បនិយាយថាដំណើរការនៃការពិនិតបញ្ជីឈ្មោះក្នុងការចោះឈ្មោះបោះឆ្នោតឆ្នាំ2022មកដល់ថ្ងៃនេះគឺថ្ងៃបិទបញ្ចប់តែម្ដេចអត់ទាន់ចប់ទេនៅត្រឹមល្ងាចនេះអញ្ចឹងទេជាការគាត់សម្គាល់តន្ត្រីភិបជារួមនៃការចោះឈ្មោះការពិនិតបញ្ជីឈ្មោះរហូតមកដល់ថ្ងៃនេះតែម្ដងថាតើមានប្រជាពលរដ្ឋចំនួនប្រមាណហើយដែលពួកគាត់បានចោះឈ្មោះបោះឆ្នោតហើយក្នុងនោះសម្រាប់កុលចុបបော်វិញគេបានរៀបចំនិងដំណើរការទៅរលូនយ៉ាងណាដែរចា៎ អគនរិសាដំណើរការនៃការជួចឈ្មោះបោះឆ្នោតឆ្នាំ2022 គឺបានចាប់ផ្ដើមតាំងពីថ្ងៃទី20ខែធොលាមកដល់ថ្ងៃទី8ថ្ងៃនេះខែធ្នូឆ្នាំ2022មានរយៈពេល50ថ្ងៃហើយដំណើរការនេះគឺបានធ្វើឡើងនៅទូតទាំងប្រទេសដោយការចោះឈ្មោះបោះឆ្នោតឆ្នាំ2022របស់ប្រជាពលរដ្ឋគឺធ្វើឡើងតាមបណ្ដាការិយាល័យចោះឈ្មោះបោះឆ្នោតនៃឃុំសង្កាត់ទាំង1652ឃុំសង្កាត់នៅទូតទាំងប្រទេសមកដល់ពេលនេះប្រជាពលរដ្ឋតែទោះបីថាថ្ងៃនេះយើងនៅសល់រយៈពេល លាស់ថ្ងៃទៀតតែជាថ្ងៃជុំក្រោយនៃការជួបឈ្មោះរបស់ឆ្នោតរបស់ប្រជាពលរដ្ឋ ឃើញថាប្រជាពលរដ្ឋនៅតែបន្តរុះរាន់នាំគ្នាចេញទៅចោះឈ្មោះបោះឆ្នោតជាបន្តបន្តតាមការិយាល័យឃុំសង្កាត់នៅទូទាំងប្រទេសបាទទោះបីថាថ្មនេះជាវេលាថ្ងៃត្រង់ក៏ពិតមែនប៉ុន្តែក្រុមចោះឈ្មោះបោះឆ្នោតរបស់គណៈកម្មការរៀបចំការបោះឆ្នោតគឺនៅតែបន្តការងាររបស់ខ្លួនដើម្បីទទួលស្វាគមន៍ប្រជាពលរដ្ឋនៅក្នុងការចោះឈ្មោះបោះឆ្នោតថ្មីពលគឺសម្រាប់ការរៀបចំបញ្ជីបោះឆ្នោតផ្លូវការដើម្បីឈានទៅរកការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023មកដល់ ពេលនេះសកម្មភាពនៃដំណើរការចុះឈ្មោះបោះឆ្នោតឬទូទាំងប្រទេសបានដំណើរការទៅដោយរលូនហើយបើទោះបីថាមានពាក្យបណ្ដឹងតិចតួចក៏ប៉ុន្តែពាក្យបណ្ដឹងនោះគឺត្រូវបានមានការបំភ្លឺនិងបញ្ជាក់ពីកោជបអំពីដំណើរការនៃការឆ្លើយតបចំពោះការរៀបចំនៅក្នុងនីតិវិធីនិងដំណើរការនីមួយៗនៃការចុះឈ្មោះរបស់ប្រជាពលរដ្ឋយ៉ាងណាក្ដីក្នុងក្នុងថ្ងៃចុងក្រោយនៃដំណើរការចុះឈ្មោះបោះឆ្នោត របស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសថ្ងៃនេះឯកឧត្តមហុងពធាសមាជិកនឹងជាណែនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអញ្ជើញជាប្រធានដឹកនាំកិច្ចប្រជុំជាមួយភ្នាក់ងារពពាន់ស្ដីពីការប្រកាសបិទដំណើរការចោះឈ្មោះបោះឆ្នោតឆ្នាំ2022តាមគុំសង្កាត់នៅទូទាំងប្រទេសនៅក្នុងការរៀបចំកិច្ចប្រជុំជាមួយភ្នាក់ងារពពាន់ និងមានការចូលរួមពីบรรดาតំណាងគណៈបក្សយោបាយតំណាងអង្គការសង្គមស៊ីវិលតំណាងក្រសួងស្ថាប័ននៅក្នុងការប្រកាសអំពីការបិទបញ្ចប់បាទទោះបីថាយើងមិនសល់កន្លះថ្ងៃនៃការទទួលចុះឈ្មោះរបស់ប្រជាពលរដ្ឋក៏ពិតមែនប៉ុន្តែនេះគឺជាការរៀបចំការគ្រោងនៃការប្រកាសជាផ្លូវការសម្រាប់ថ្ងៃចុងក្រោយនៃដំណើរការចុះឈ្មោះរបស់ឆ្នាំនៅការរៀបចំបញ្ជីរបស់ឆ្នាំ2022នៅក្នុងការរៀបចំនៃដំណើរការនេះយើងបានសង្កេតឃើញថា ហបិដូចជាមានប្រជាពលរដ្ឋចូលរួមនៅក្នុងការជជុំបោះឆ្នោតជ្រើនគួយកតសម្គាល់បើធៀបជាមួយនឹងការចូលរួមបោះឆ្នោតជជុំបោះឆ្នោតឆ្នាំ2021ដោយសារតែការចូលរួមរបស់ប្រជាពលរដ្ឋនៅឆ្នាំនេះគឺប្រជាពលរដ្ឋខេត្តចលបានតឹងរងចាំនឹងការត្រៀមខ្លួននៅក្នុងការបំពេញទូនីតិជាពលរដ្ឋនៅក្នុងការចូលរួមនៅក្នុងការចូលរួមបោះឆ្នោតឆ្នាំ2023ពលគឺបោះឆ្នោតជ្រើសតាំងដំណាងរាជឆ្នាំ2023កម្មុកនោះនៅក្នុងថ្ងៃនេះយើងមានកិច្ចសម្ភាសមួយពិសេសជាមួយនឹងអៃដាំហងពធា ជាប្រធានដឹកនាំកិច្ចប្រជុំជាមួយភ្នាក់ងារពាក់ព័ន្ធដើម្បីបិទបញ្ចប់នឹងដំណើរការចោះឈ្មោះបោះឆ្នោតនិងជាណែនាំពាក្យរបស់គោជោបោកាន់តែកម្ឲ្យខាតពេលយូរយើងជួបជាមួយឯកឧត្តមហងពទាដូចតទៅបាទសូមជម្រាបជូនឯកឧត្តមហងពទាឯកឧត្តមហងពទាខ្ញុំបានចំណាយពេលរហូតដល់50ថ្ងៃនៅក្នុងការតាមដានអំពីការចោះឈ្មោះបោះឆ្នោតរបស់គោជោបោនៅទូទាំងប្រទេសហើយជាក់ស្ដែងនៅថ្ងៃនេះយើងបានរៀបចំកិច្ចប្រជុំជាមួយភ្នាក់ងារពាក់ព័ន្ធដែលតេតោងជាមួយនឹងការបិទបញ្ចប់យ៉ាងស្រុងនៃដំណើរការចោះឈ្មោះបោះឆ្នោ សន្តិសុខប្រជាពលរដ្ឋមកដល់វេលានេះក្រមការងាររបស់យើងបានចុះទៅសំភារជួបជាមួយប្រជាពលរដ្ឋពួគាត់នៅតែបន្តជិញទៅតាមការិយាល័យចុះឈ្មោះរបស់ឆ្នាំតជិបន្តបន្ទាប់ឯកឧត្តមអាចលើកឃើញថាតើការចុះឈ្មោះនោះមានសភាពយ៉ាងដូចម្តេចដែរមានលក្ខណៈខុសគ្នាច្រើនប៉ុណ្ណាបើធៀបជាមួយនឹងការចុះឈ្មោះរបស់ឆ្នាំ2021បាទសម្រាប់ការពិនិត្យបញ្ជីឈ្មោះនឹងចុះឈ្មោះរបស់ឆ្នាំ2022នេះអាចវិតម្លៃបានថាប្រព្រឹត្តទៅដោយរលូននិងទទួលបានជោគជ័យគឺ សម្រាប់ធនធានល្អមានរបៀបរបរពីការងារបច្ចេកទេសក៏ដំណើរការរហូតទទួលបានលទ្ធផលគឺប្រជាពលរដ្ឋដែលអញ្ជើញមកចុះឈ្មោះថ្មីនោះមានប្រមាណជា58ម៉ឺននាក់ហើយថ្ងៃនេះដែរក៏កំពុងតែបន្តសម្រុខមកធ្វើការចុះឈ្មោះដោយហេតុថាបងប្អូនប្រជាពលរដ្ឋលោកយល់អំពីទូរនីតិរបស់ខ្លួនក្នុងការចូលរួមនៅក្នុងវិស័យបោះឆ្នោតនិងត្រៀមដាក់គណៈទៅបោះឆ្នោត ជ្រើសតាំងតំណាងរដ្ឋាភិបាលទី7ឆ្នាំ2023ខាងមុខនេះបាទអេដាមហងពធាខ្ញុំបានចូលរួមនៅក្នុងកិច្ចប្រជុំថ្ងៃនេះតំណាងគណៈបកនយោបាយបានលើកឡើងអំពីចំនួននៃការប៉ាន់ស្មាននៅក្នុងបញ្ជីបោះឆ្នោតឆ្នាំនេះដែលអាច សរុបទៅការរហូតដល់ប្រមាណ10លានណេប៉ុន្តែជាក់ស្ដែងបញ្ជីដែលយើងបានរៀបចំទៅទួលពីការជោះឈ្មោះថ្មីដែលបូកសរុបទៅគឺមានប្រមាណជាជាង9លានណេតែប៉ុណ្ណោះតើចំនួននោះដោយសារតែកតាអវ័យខ្លះធ្វើបានចំនួនមិនទាន់ឈានទៅដល់កម្រិតនឹងចំនួននៃការបញ្ស្មានរបស់គោចប ó ទីមួយទួលលេខដែលបានប្រើប្រាស់នោះគឺជាទួលលេខបញ្ស្មានអញ្ចឹងជាពិពិតប្រកាសអត់ទាន់និយាយដល់ទេបាទរឿងទី2 ជាការកត់សម្គាល់របស់គណៈកម្មាធិការជាតិទទួលការបោសឆ្នោតគឺតួលេខប្រមាណជាមាលានលោកថាត់នៅក្រៅប្រទេសលោកអត់បានអញ្ជើញមកធ្វើការចុះឈ្មោះបោសឆ្នោតទេហើយចំណុចមួយទៀតដែលគាត់ចាប់អរំដែលថាច្បាប់បោសឆ្នោតនៅប្រទេសកម្ពុជាសិទ្ធចុះឈ្មោះបោសឆ្នោតសិទ្ធទៅបោសឆ្នោតគឺมันមានចែងដាក់ពីនៃឬក៏ដាក់ទនកម្មទេអញ្ចឹង បាទបងប្អូនជាពីរដ្ឋលោកស្មាក់ចិត្តអញ្ជើញមកធ្វើការចុចឈ្មោះក្រុមចុចឈ្មោះទទួលស្វាគមអញ្ចឹងវាពាក់ព័ន្ធនឹងសិទ្ធិរបស់ឆ្នោតរបស់បងប្អូនជាពីរដ្ឋដែរអញ្ចឹងបើសិនជាបងប្អូនលោកយល់ថាលោកមិនចង់មកចុចឈ្មោះនេះក៏អាចជាទូលេខមួយប្រកបនៅអវ័យដែលជាសំណួរលើកឡើងថាមាលៀនมันបានអញ្ជើញមកធ្វើការចុចឈ្មោះរបស់ឆ្នោតបាទឥឡូវអាច បញ្ជាក់ជាថ្មីថាការចូលរួមនៃការជជោះឈ្មោះបច្ចុប្បន្នឆ្នាំនេះមិនត្រូវបានបញ្ខិតបង្ខំគឺប្រជាពលរដ្ឋបានប្រើប្រាស់សិទ្ធិរបស់ខ្លួននៅក្នុងការចូលរួមដោយឬមួយយ៉ាងណាបាទតាមរយៈការផ្សព្វផ្សាយហើយមានការចូលរួមផ្សព្វផ្សាយបន្ទាយពីពីគេពពួនមានគណៈបកយោបាយនិងប្រព័ន្ធផ្សព្វផ្សាយគឺបងប្អូនប្រជាពលរដ្ឋលោកយល់ហើយនិងស្គាល់ដឹងអំពីប្រកបដៃទិននៃការជជោះឈ្មោះបច្ចុប្បន្នឆ្នាំអញ្ចឹងការសម្ដែងចិត្ត យ៉ាងណាគឺជាសិទ្ធិរបស់បងប្អូនជាពរដ្ឋផ្ទាល់ក្នុងការអញ្ជើញឬក៏មិនអញ្ជើញមកធ្វើការជួបឈ្មោះបัឆណោតយ៉ាងណាក៏ដោយនេះជាថ្ងៃចុងក្រោយដែលកោជិបាល់នឹងធ្វើការបបសរុតទៀងពត់ជូននៅទូលេខចំនួនអ្នកដែលនឹងអ្នកដែលបានមកធ្វើការជួបឈ្មោះបัឆណោតបានឥឡូវដំតាកតូនជាមួយនឹងការបិទបញ្ចប់ក្រោយពីថ្ងៃទី8នេះ តើអ្វីទៅជាការបន្តសកម្មភាពរបស់គូជោបោពពាន់ជាមួយនឹងការរៀបចំបញ្ជីនេះដើម្បីយើងយកបញ្ជីនេះទៅប្រើប្រាស់នៅក្នុងការបោះឆ្នោតជ្រើសតាំងដំណាងរាជនៅឆ្នាំ2023នោះសូមជម្រាបថាដំណើការបោះឆ្នោតគឺប្រព្រឹត្តទៅ4ដំណាក់កាលបាទដំណាក់កាលទី1គឺការព្រិនបញ្ជីនិងចុះឈ្មោះបោះឆ្នោតប្រចាំឆ្នាំដើម្បីប្រើប្រាស់បញ្ជីសម្រាប់ការបោះឆ្នោតនៅឆ្នាំបន្តបន្ទាប់បាទឥឡូវបច្ចុប្បន្នភាពបញ្ជីគឺស្ទើរតែបញ្ចប់ទៅហើយ អញ្ចឹងជំហានបន្ទាប់គឺការចុះឈ្មោះបេតិជននិងគណៈបកនយោបាយដើម្បីធ្វើការប្រគល់បច្ចេកញគឺជាជំហានទី2ហើយបន្ទាប់ពីហ្នឹងគឺជំហានទី3ការកោសនារកសម្ដែងឆ្នោតរបស់គណៈបកនយោបាយដែលកោជាបោលត្រូវរៀបចំនិងជំរាបជូនអំពីពេលវេលាជាក់លាក់ដើម្បីគណៈបកលោកត្រៀមខ្លួនក្នុងការកោសនាបន្ទាប់មកគឺជាថ្ងៃ បោះឆ្នោតរອບស elect ឆ្នោតហើយនឹងប្រកាសលទ្ធផលដែលក៏ជបោះត្រូវទៅទទួលខុសត្រូវចំពោះមុខបងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងការបង្ហាញលទ្ធផលប្រកបដោយតម្លាភាពបាទឯកឧត្តមហ៊ុនពទិយសំណួរចុងក្រោយដោយសារតែការបំពេញតួនាទីចំពោះរដ្ឋល្អរបស់ប្រជាពលរដ្ឋកម្ពុជាដែលបានចូលរួមនៅក្នុងការចោះឈ្មោះពលរដ្ឋបានបំពេញរួចរាល់អ வை ទៅជាការត្រៀមលក្ខណៈរបស់ពលរដ្ឋនៅក្នុងការឈោះទៅរកការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តក្នុងឆ្នាំក្រោយនោះបាទសូមគោរពអញ្ជើញបងប្អូនប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រៀមលក្ខ ទៅបោះឆ្នោតជ្រើសតាំងតំណាងរាសអាណត្តិទី7ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023នៅថ្ងៃចុងថ្ងៃអាទិត្យហើយឯកសារដែលបងប្អូនជាប្រវត្តិលោកអាយប្រើប្រាស់សម្រាប់ការបោះឆ្នោតបាននោះគឺអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពបាទហើយប៉ះសិនជាបងប្អូនមានការឆ្លោះឆ្លោយបាត់បង់នៅអត្តសញ្ញាណប័ណ្ណ សញ្ជាតិខ្មែរដោយបកការណាមួយបងប្អូនអាចទៅធ្វើការស្នើសុំនៅសាឡាគុំសង្កាត់នៅឯកសារបញ្ជាក់អតញ្ញាណបម្រើឲ្យការបោះឆ្នោតនោះបងប្អូនអាចនឹងធ្វើការបោះឆ្នោតបានដូចនេះបាទ បាទសូមគោរពអគុណឯកឧត្តមសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃនឹងក្នុងការចូលរួមកិច្ចសភារដោយផ្ទាល់ជាមួយ BTV នៅថ្ងៃនេះបាទសូមគោរពអគុណម្ដងទៀតឯកឧត្តមលោកសាដោយដែរឯកឧត្តមហងពធាអ្នកនំពាករបស់គូចបោបានជម្រាបជូនអំពីការបិទបញ្ចប់នេះដំណើរការចោះឈ្មោះបោះឆ្នោតឆ្នាំ2022ហើយដែលនឹងត្រូវរៀបចំបញ្ជីនេះសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៅឆ្នាំ2023ខាងមុខប៉ុន្តែមុនការប្រកាសសុពលភាព ជាផ្លូវការនៅបញ្ជីបោះឆ្នោតខ្ញុំសូមជម្រាបជូនថានៅថ្ងៃទី13ពលគឺចាប់ពីថ្ងៃទី9ខែធ្នូនេះគូច្បោរនឹងធ្វើការប្រមូលនៅព័ររាមៀនទាំងឡាយពាក់ព័ន្ធជាមួយនឹងការចោះឈ្មោះបោះឆ្នោតដើម្បីផ្ទៀងផ្ទាត់សម្រាប់ការប្រកាសនៅបញ្ជី បឋមនៅថ្ងៃទី13ខែមករានឹងការប្រកាសសុពលភាពជាផ្លូវការនៃបញ្ជីបោះឆ្នោតនេះនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2023ចា៎អង្គឧត្តមបានធ្វើសេចក្តីរាយការណ៍ផ្ទាល់និងមានកិច្ចសម្ភារផ្ទាល់ហើយរាយការណ៍ផ្ទាល់ពីទីស្តីការកណ្ដាលនៃគណៈកម្មាធិការជារៀបចំការបោះឆ្នោតហការថាកកជបអង្គជំរាបលាលោកឧត្តមចា៎